បានហើយកំហុសវិជ្ជាអនាគតផលចំចានជាធ្វើការនេះដូចឆតិការខ្លួនឆ្នាំឆតិការខ្លួនឆ្នាំធ្វើឆ្នាំនោះប៉ុន្តែឆតិការប្រព្រឹត្តនៅព្រំវិចារយៈផលនៃទីប្រផលដូចនឹងសម្ងាត់ដាននឹងប្របីតាបានកិត្តិយសនឹងព្រះសាគេតែគេមិនបរិភោគតាមគាត់រូបគេដឹងរូបកាយជាហានចឹងការស្វែងរកដើម្បីចិញ្ចឹមសេចក្នុងការប្រព្រឹត្តនៅព្រំចរិយាផលដើម្បីដោះស្រាយជាសារអត្រៃពោដើម្បីគោតែចិត្តរបស់គេមិនបរិភោគតាមគាត់ទេវាឈប់ទៅហើយតាមពេលគេធ្វើចឹងនឹងយកចិត្តទៅចងកម្មថាហើយព្រះសម្ដែងថាផាន់តនឹងចក្រឡង់ចិត្តតាំងទរៈខੰជុននវិរិយាចិត្តនឹងចិត្តធម៌ជាតិមួយដែលហើយចរិតផ្លែងផ្លោចសម្រាប់ញាប់ញល់អាពិបាកបណ្ដាលពិបាកអសាសបត្តិជំនាញព្រោះវិជានាមធម៌ឥតរូបចឹងពេលយើងយកចិត្តទៅចងកម្មដ្ឋាននេះចិត្តនឹងរីងាយហើយអ្វីដូចចឹងទៅចេញប្រុសកណាមកទៅនឹងមានយកទាំងអស់គ្នាព្រះអង្គសិតសិតជួបហើយមានបុគ្គលណាម្នាក់ថាអត់ជួបទេជួបតោដូចជាសំបីខ្ញុំកណានេះគឺជួបដូចតែព្រះអង្គអង្គុយជាវនេះអង្គុយចឹងទៅទៅណាមកបាត់ទៅមកផ្លែតែក្នុងការទៅទៅនឹងសុខទៅបានដឹងខ្លួនដល់បីអោតែណាចឹងមើលជើងចំណរអនាបាយយើងព្រៀបថាដបដៃ100ដង្ហើមចាំបានតែ5នេះដឹងចូលរត់ចេញដឹងចូលដឹងអាកៅទៅ5ហ្នឹងទៅនៅគូបីទៅសំបីទៅសម្បត្តិអ្នកដើរច្រើនវិញហ្នឹងនឹកពីសុភីប៉ុន្តែយើងឧស្សាហ៍ទៀងវាមកជាជាចងវាជាយើងគប់វាយូរយូរទៅវាផ្លិច50ចាំ50យូរយូរវាផ្លិច10ចាំ40យូរយូរវាតាមទៅ100ពេលគិតគឺរំមុំកើតតាមកជានេះកើតដល់រំមុំទៅកើតតាមកជាឆ្លាក់ចិត្តឆ្លាក់មិនធូរសบายក្នុងចិត្តបែងតែព្រឺរោងព្រឺស្បែកឆែតឆែតឆែតចិត្តពេញចិត្តតត់ទីស្ងប់កាយស្ងប់ចិត្តសុខហត់សុខកាយសុខចិត្តសមាធិចិត្តនឹងនោះមនុស្សនេះខ្លែងទីមនុស្សធម្មតាខ្លែងយ៉ាងខ្លែងត្រង់បុគ្គលនេះមានចរិតស្ងប់ស្ងៀមចូលចិត្តនៅម្នាក់ឯងពួកគេបាត់ព្រមចារ្យៈធម៌វាតែការធៀបនេះគេត្រូវការមើលផ្សាយផ្សាយគុំចាស់គេធ្វើការងារទៅធ្វើការងារទៅគេចេញធ្វើការងារគេចូលតំណងវារត់កន្លែងស្ងប់ស្ងាត់គេអត់ទៅរវាងពលសៃទេនឹងវាខ្លែងអញ្ចឹងហើយបើយើងនៅក្នុងចំណោមជនច្រើនគ្នាដែលជាអ្នកបណ្ឌិតចេះដឹងអ្នកប្រាជ្ញអ្នកប្រពត្តព្រមចារ្យៈផលដូចតែបើនៅក្រុមកំណត់វិសាគន់ទួលដែរពីពួកខ្លួនវាអត់ដឹងផងវិសាគន់ទួលវិញតែណាដែលមកលើសំទឹកសំណងហ្នឹងគឺថាទួលទៅទឹកវិសាគន់បែរជាទួលទៅ
ខ្លួនឯងឈួតថាជាឈួតនៅព្រះសម្ដែងថាខ្លួនឯងកម្មាថាជាកម្មាអញ្ចឹងដោយសម័យព្រះមានរឿងមួយរឿងអ្នកឈួតអ្នកជាតិមានពិភពពីអង្គហើយជាសហាយកាត់ជាសម្ដែងរៀនតាមតាមពីព្រះដែលរៀនតាមតាមពីព្រះយ៉ាងដែរក៏ទៅនៅព្រៃទៅនៅវត្តមួយនៅព្រៃហើយខែខែទៅជាតិទៅពិភពអង្គលោកគិតទៅពីសំណំគិតទៅពីជាវិញ្ញាណចម្រើនកម្មឋានដែលទទួលពីព្រះទៅហើយពិភពអង្គគឺអត់ទេពីថ្ងៃដែលរហូតយកឡើងមានឡើងដល់ហើយគឺជុំនេះតាមខាងយេទេខាងខាងឯងតើជិតជ្រៅហើយតើគេជិតជ្រៅដឹកលើខាងវាតាមមានវាអាដូចរកអស់នឹងដឹកត្រង់ទឹកស្រាប់ទៅណាអត់ទៅអស់ហើយទៅខ្ញុំអង្គទៀតដាក់ទៀតអត់ដាក់ហើយនិយាយអំពីពិភពដែលប្រមាណកម្មតាំងត្រង់ខ្លួនកម្មអត់ដឹងទៅជួយឆោក្នុងសេចក្តីកម្មទេតែដាក់ទៀនលោកប្រារថនាទៀតព្រោះលោកដែលលោកចម្លែកផលលោកបានអត្តផលហើយលោកចូលទៅពិសពដែលក្រៅទៅជួយស្មឹកអត់មកពីអីជួយទៀតបានដាក់ពេកតែស្ដាប់ក៏ធ្វើដំណើរទៅជួបព្រះដល់ទូស្ពតព្រះមុខតាមបបព្រះអង្គខ្ញុំព្រះអង្គតបថ្ងៃនេះអត់មានតណាទេពីខ្ញុំមកអង្គនេះប្រមាទមិនត្រង់តែទូខាងឯងគឺប្រាប់ទៅប្រមាទខ្ញុំកណានតែថ្ងៃនេះដើររហូតមកបបបែបមុខទីស្ពតទៅដល់ប្រអប់យកទៅយកទៅគ្រប់ឡើងបិទខាងគេឡមុខដែរអត់ទៀតទេនេះបាច់មកយ៉ាងណោះយ៉ាងចាំមកមកក៏យកហើយមកមិនដប់ទៅហើយបានចិត្តទៅយើងសឹងយូរទៀតមកបីត្រូវអាចដប់ដូចជាទៀតនិយាយទៅនេះនិយាយទៅនោះចុះហើយទៅអត់ការទេបងអត់ចូលចិត្តទៅនៅស្ងាត់ម្នាក់ឯងអីកណាដាក់ទៀនខ្លាំងណាស់ដែរប៉ុន្តែគេធ្វើលើគេធ្វើលើក្រៅទៅគេគិតពីគួយសមាធិគេគួយទៅទៅនៅហើយយកលោកឯទៅពេលនេះដេកនៅក្នុងសំណងចាំមកទៅទៀតចាំនៅតោកនឹងតោកទៅទៅគេគួយស្មឹកអត់ទៅការអត់ដែរចូលសមាធិក្រុមនេះដឹកស្មឹកយកបានប្រកាន់ណែអោតោខោឯងឯងជានោះប្រមាថប្រសពមិនចឹងខ្លួនឯងប្រមាថថាទីមិនប្រមាថហើយប្រមាថថាទៅជាមិនប្រមាថពីខោនេះជាប្រារហន្តលោកចម្រើនកម្មខាងលោកបានចិត្តផុតចារអរិយជាអ្នកមិនប្រមាថក៏ពួកឯងទៅយល់ពីខោទៅវិញអ្នកមានសម័យព្រះមានយល់ទៅមានយល់ថាពីខោប្រមាថខ្លួនឯងអត់ដឹងខ្លួនឯងប្រមាថទៅតែទៀតដូចតែខ្ញុំអើនៅយើងសំដៅនៅតាមផ្ទះសំដែងច្រើនឃើញដល់ឃើញសំណំសមាធិនៅចូលចិត្តនៅម្នាក់ឯងស្ងប់ស្ងាត់
ហើយតើយើងទាំងទៅថាឈួតមែនទេឈួតទៅដល់គាត់ឈួតហើយឈួតឯងអត់មានធ្វើអីមកបញ្ញារៀបដល់ច្រកដល់ស្ដាប់ត្រូវសំឡាប់ត្រូវរួចត្រូវខ្លាំងទៅហត់ត្រូវជំនឿត្រូវហត់ត្រូវប្រើដៃឈួតឯងនឹងទីតែយើងកំពុងទៅប្រមាថកំពុងទៅឈួតអត់បានខ្លួនឈួតរឿងហ្នឹងហើយយល់ខុសហ្នឹងដល់តែគេផ្លាស់ទៅអ្នកដែលយល់ខុសឯងទៅរួចទៅព្រឹកអកលតែទៅខាងទៅចំណែកស្មាត់ស្ងាត់គេទៅខាងទៅដល់ទៅមកវិញធម្មនពីអវិជ្ជាមកផ្លូវអត់បានអីយល់ខុសថាខុសសត្វផ្លាស់ឡើងមានខែតនៅវិស័យដោយនៅខ្សែគោលសាលាប្រសើរមាននៅកថាទៀតតែចំណែកទៅមកទៀតតអកុសលនាំសត្វកើតរូបកើតអកុសលកើតឯខាងកុសលនាំសត្វកើតខាងទីចិត្តការចិត្តស្ដាប់នឹងទុកកោមិនមែនចិត្តយើងចង់ថាទៅអត់ចង់ថាតែចិត្តអត់ទេមែនថាអញឆ្លាក់ទៅសូនអញកើតទៀតទេយល់ទេយល់តែម្នាក់ឯងហ្នឹងទៅហើយតាមពេលខ្លាក់ហ្នឹងទៅយើងទៅផ្សេងណាកម្មជាបច្ច័យវតតែអធិបាទទៅនឹងរួមរបស់ហ្នឹងបានដឹងខ្លួនវត្ថុបន្តទៅខាងទូវិញនៅមកចិត្តយើងយល់ផានជាតាមផ្លាក់កាលាតាមហើយផងដែរនឹងបញ្ញាគេនឹងយល់អញ្ចឹងគឺខំប្រឹងប្រែងដំណោះធ្វើចិត្តគេហើយបោះស្បនៅក្នុងប្រតិឆ្នាំនឹងគ្រប់ប្រើស្ទះនឹងស្ទះនឹងយកនៅសម័យព្រះច្រើនណាតែគេមិនបរិភោគតាមពីធ្វើតាមនឹងចង់ស្បិតផ្លាក់ធ្វើជាមិនបានផ្លាក់ធ្វើជាបិទស្នាមបិទអមបិទអិតធ្វើបរិភោគចាំហើយគេគួរដំណំកម្មខាងនេះទៅតមនឹងទៅតមជាផ្លាក់ទៀតតតទៅជាមានកម្មដើម្បីស្វែងរកកម្មរបស់កម្មដើម្បីស្វែងរកដើម្បីស្គាល់ដែលគាត់មានដំណើរចែកឲ្យប៉ុន្តែក្នុងសម័យព្រះដែលមានសពរកច្រើនសពរកច្រើនលោកព្រះក៏នៅសាវកក៏នៅធំធំមានអតិបរិថាបានចំណុចជាជាក់មានច្រើនដល់មកសម័យយើងខុសថ្ងៃនេះវាតែមិនតែតែប្រេចចិត្តអ្នកកម្មសិលក៏តែមានខណ្ឌតៃផោអានឹងបានសិលហ្នឹងទៅរួចបានមានខែខណ្ឌតៃបារមីទៅទៀតទៀតតែខណ្ឌតៃមានគោលមិនខណ្ឌតៃតែអ្នកអត់ស្មុតអត់ស្មុតនឹងលោកធម៌ហ្នឹងមកព្រោះលោកធម៌8វាធ្វើតែការមានតែអ្នកកម្មល្អអ្នកធ្វើតែអ្នកកម្មសិលលៀតអលៀតយោអយោនិនជាប្រសើរសពអនុគលៀតអ្នកខ្លះគេចូលចិត្តធ្វើចឹងឡើយគេដំណើរពីពលគូអ្នកខ្លះទៅធ្វើអីគេប្រាប់អ្នកអីស្បើយតែខ្ញុំទៅប្រកបពលជាទៅអីទេហ្នឹងមកអ្នកខ្លះគេធ្វើយោនិនតាំងគេយល់ទៅចឹងទៅពីឡងគេខ្វាយសុំទៅរំសើគេទៅដើរទៅប្រពន្ធអញអរណាស់ដីអញអរណាស់កូនអញអរណាស់ហើយបើទៅតែគេមិនយល់ទេគេអត់ឲ្យយល់ទេគេថាមនុស្សស្គួតគេថាវាគេស្គួត
តាមសតិបេធ្វើខុសទៅនឹងឈួរអឈួរនឹងចង្គួតនឹងចង្គួតខោទៅទៅអញ្ចឹងអាយុវាអលុបតែទេព្រោះគេគេមិនតែតាសោសានដល់ទីវាខោសានណាសោសានគេសរសើរពោលដូចជាចឹងដូចនិយាយតើអូយបាត់តើតឡរអូយអត់ស្ណាក់ណាស់និយាយនឹងខ្ញុំទៅណាបាត់តើបាត់តើអត់ស្ណាក់ណាស់នឹងនោណាគេសរសើរគេសរសើរយើងខាងទៅហើយតើពួកអ្នកដែលគេនិយាយថាសំគេនិយាយសរសើរគេនឹងទីគេថាអុជូរបស់ខាងទៅទៅវត្តជូរដែលនៅឯតាមកតិក្មេងជួលើកណាស់មួយបរពុចានរោគពីសុខស្ទើរពីលិញដៃជើងមាត់ដើរពីខាងចំចាក់ຕ້ອງតាមទៅនឹងគេអត់ប្រកាន់គេនឹងទីស្បតោគេផ្ដល់អារម្មណ៍ឲ្យវាអត់អរណាបើផ្លែកមកទៅលើតោតម្លែងមកទៅនេះតោមកសម្រាប់កុំឆ្នាំទៅដាក់ប៉ារូទៅស្ដាយប៉ារូទៅទីដល់ផ្លូវទុកតាមផ្នែកវិជ្ជាសម្រាប់ដំណើរការចិត្តមកទីដល់អារម្មណ៍មកមិនទៅទីគាត់ចិត្តថ្ងៃណាក៏ដូចថ្ងៃណានោះទៅទីពេញចិត្តតែពេញចិត្តតាមល្អល្អពុំលើយើងថាតាមនេះត្រូវនេះកណាប្រកបដូចនេះដូចនិយាយតាមរបស់អញ្ចឹងឯងវាក៏ទុកអត់ទៀតអីបានមិនប្រែកាពីប្រឆាំងអញ្ចឹងធ្វើម៉េចអ្នកចាំទៅតែឈ្មោះគេបាច់ទៅឥឡូវធ្វើខ្លួនមិនដូចគេសកចិត្តតម្រិះតើដើម្បីតម្រូវឲ្យត្រូវនឹងកំណត់គេតើតាមរូបតែអតីតកាលនៃប្រឆាំងនានាទៅសំស្ការរបស់គេដៃមានទៀនប្រពន្ធមានទៀនកោមានទៀនណែមានទៀនចៅមានទៀនអស់អាណាទៅជួយខ្លួនញ៉ាំយ៉ាប់ទាំងនោះយ៉ាប់ផងទៀនទៅចិត្តទៅជាមួយទាំងនោះខ្លាចគេនឹងទៀនដៃកថាឲ្យអំទៀននោះក៏សម្រោចខ្លាតាមគេថប់គេស៊ីគេអស់គេទៀនគេពេលមិនឲ្យគេទៅចិត្តទៅដល់ពេលស្លាប់អាណាទៅគេទៅគេទាំងនោះគេនឹងខ្លួនគេក៏ទទួលខ្លួនគេនឹងតម្លើងហ្នឹងអញ្ចឹងអត់ទៅតាមនេះទៅនឹងគាត់កើតទុកម្នាក់ឯងដាក់កើតទុកម្នាក់ឯងអញ្ចឹងត្រូវធ្វើទៅតាមដាក់ធ្វើទៅគេអត់ប្រកាសគេរកទៅតែចិត្តមកអញ្ចឹងរៀនតាមទីបារមីតាមបញ្ញាអត់ស្មុគអត់មុតនឹងកម្មសលអត់មុតព្រះសាចិត្តមួយហើយឧបេក្ខាបារមីណែខាងទីត្រូវមានឧបេក្ខាមួយហើយខាងទីមួយក៏មានឧបេក្ខាបារមីដៃទូងាក់មិននិយាយបន្តប៉ុន្តែខាងក្នុងដឹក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 លើកមកសិនលោកទៅឌឺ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 ឌ
បាក់ចិត្តយំទីខំទីងមកទីដែរបើបានមកតែបន្តិចទៀតទៀតទៀតអង្គរកោយើងនឹកចាំមកខំឲ្យនិយាយបានខាងក្នុងចិត្តនេះនឹកនិយាយទៀតទៀតទៀតដូចនេះទីចូលខ្លួនចិត្តស្ទឹងដដែលណៃអាននិយាយខំទៅអញ្ចឹងខំទៅគាត់បាក់ខាងស្បៃអត់យុទ្ធផងគឺប្រើអបេក្ខាមួយទៀតអត់ស្និតសាភ្ជាប់ជាមួយអបេក្ខាបាទហើយត្រង់លើខាងតើសាសាក៏ប្រើហើយមិនទៀតក៏មិនទៀតហើយតាមដែរលើកបង្កើនទៅលើទៅមិនលើកក៏ហើយទៅទីពទីទៅមិនទីក៏ហើយទៅដល់ຕົកដល់ຕົកអត់ចូលទទួលអារម្មណ៍របស់ខ្លួនហើយអត់ទទួលហើយគេអីទៅទៅយើងគេអីទៅទៅអត់ស្គេទៅលើវើទៅលើនេះតាមតបទៅយើងទៅអីទៅមិនទៅតាមតបទៅហើយទៅអីទៅទៅហើយគេយើងបានបាក់ខែយើងអត់ទៅបានបងហើយនឹងគេយើងអាចបាក់យើងអត់បានបាទតើយើងទៅខាងមួយទៅមួយទៀតកុំអោដល់ទៅដូចនេះមកទៅបាក់ចិត្តអបិធានសំខែទៅលើអីទៅលើកម្មផលរបស់បានទៅលើអនិច្ចំសុខំនិងអនត្តាទៅបានទៅលើកម្មផលមកពិចារណាទៅអស់តបទៅហេតុទាំងនេះធ្វើល្អបានល្អអ្នកធ្វើអាក្រក់បានអាក្រក់អាចអាចធ្វើយើងឯងថាអីថាទៅលក្ខតិទាំងនេះគឺប្រហែលបានមិនចឹងទេអនិច្ចំសុខំសារបស់នេះមែនរបស់អញទេធម្មជាតិណាកើតធម្មជាតិនឹងរលឹកយន្តការគឺផ្លាស់យកទៅរួចតែមិនមានគឺយកទៅរួចតែធម្មជាតិណាកើតធម្មជាតិណារលឹកគេផ្លាស់យានគេផ្លាស់ក្របខណ្ឌលើកតផលជាតាមតាមស្នាតតែនឹងជាទៅតាមខាងក្រៅមែននៅក្នុងខ្លួនតាមលឺលឺទៅបាត់លឺហើយណាលែងមកលែងតលែងតែលែងអត់ទៅតែគឺសត្វស្អាតយុត្តឯងគ្រប់គ្រប់មិនគ្រប់ហើយទៅដាក់ទៅស្កែទៅដាក់ទៅស្មាទៅដាក់ទៅស្គួតទៅដាក់ទៅជាទៅដាក់ទៅទៅទៅលោកតទៅថាអីថាទៅគឺលឺកុំតថាឬតកទីដាច់ទៅព្រោះគេក៏អត់មានស្ថានគេមកថាណាថាយើងដាច់សិលហ្នឹងគេឲ្យវិធីថាដាច់សិលល្អទៅដូចអញហ្នឹងគេមានតែគិតបាបគឺគេវាបាបតែណាយើងអត់គិតពីសិលចង់តគេដាច់សិលចង់តែសុំចិត្តតយេណាខំយេណាទៅតបតអាចជឿតាមបតតពុទ្ធសមាធិគេអាចចាត់ចាត់ទៅទៀតហើយគាត់បានខំទៅហត់ទៅទៀតហ្នឹងបានអីទេអត់ទៅទាំងហើយស្ទួតទៅទៅទាំងវិញ្ញាណថាតែក៏នៅលឺជុំតាមនៅជាមួយគ្នាអញ្ចឹងបាក់ទេជាកោរៈសម្ដីអញ្ចឹងទៅជុំតាមអ្នកនិយាយនឹងមិនដឹងខ្លួនវាខឹងផងហើយអ្នកដែលខឹងគេនឹងសម្ដីខ្លួនថាមិនដឹងខ្លួនតាមខ្លួនទៅវាខឹងផងតាមទៅវល់គាត់ទៅខឹងទៅទៅបែកថាលឺទៅលឺទៅ
នៅសម័យទៅទីយកទីវត្ថុទៅទីទៅទីមួយថ្ងៃទៅទីទៅទីវល់នេះទៅទីទៅយឹមតាមតែតាមិកតែឯងបាទផលគុណទោសឯងយើងធ្វើទៅឯងចឹងណានឹងព្រះសម្ដែងថាទីបាល់អារម្មណ៍មកឈឺអ្នកថាអូមកឈឺយើងយើងអារម្មណ៍មកឈឺយើងយើងកុំចៃឈឺទៅជាមួយកុំទទួលព្រះកម្មល្អល្អយកចិត្តយើងមកផ្លែទាំងតែយើងកុំទទួលអានឹងទីចិត្តឈឺយ៉ាងធ្វើໄຂចប់ហ្មងស្លាប់ទៅឆៃឆ្លៃទៀតអត្តាហេតណានាថាតោទុញាថាប្រាជ្ញាខ្លួនឯងទីពឹងខ្លួនឯងបលយានការិបលយាននបបការិកបបកម្មសទ្ធិអសទ្ធិបច្ចតតយញ្ញោអញ្ញតោទិអ្នកធ្វើអំពើបាបបានស្ដីអក្រក់អ្នកធ្វើអំពើល្អបានស្ដីល្អតែពេលអាចនឹងអាចនឹងកាច់ទៅលើខ្លួនឯងអ្នកសម្អាតមានអំណាចប្រកាសឲ្យឡើយផលចារីលោកតន្ត្រីកតេអ្នកបពតផលតើតាមខ្លួនអ្នកបពតនៅចូលបាបតើមនុស្សផ្លាច់ទៅរៀងរៀងខ្លួនចិត្តចិត្តគូរបស់តើតែឈប់ខោគូរបានតែឈប់ចិត្តគូបដាគូយើងចិត្តយើងឃើញថាមនុស្សនឹងដែរណែថាចឹងដែរតែធ្វើចឹងដែរខែណាដូចខែណាឆ្នាំណាដូចឆ្នាំណាដែរដែរយើងចឹងអត់ទៅលើជាមួយគាត់នឹងធ្វើដែរដែរខ្ញុំធ្វើរបស់ខ្លួនទៅទៅໄຂការតាត់ទៅពុំចារ្យៈផលតាតាត់ការតបទៅស្ទើរមកយឺតនៅស្ទើរមកយឺតមានចក្ខុរបស់ខ្លួនចាស់ក្លាប់ទៅតែតែទីអមួយទៅលើអមួយទៅខោអត់តាមអត់ជាវិរិយជាតែនឹងដែរនឹងរិទ្ធសិលណារិទ្ធសិលធ្វើសោតតកំសាតតតធ្វើចិត្តក្លាហានអង្អាចតែធ្វើសោក្លារនិចរញោយកចិត្តយកខាងចិត្តទៅតែមួយឯងព្រះសត្វតើកំសាច្បងតាមចិត្តថាអញកាន់ទៅចូលទៅលើសកតយានទេតាខាងសុរសាទៅទៅលើគុកតំជាហើយខាងសុរសាទៅទៅលើគុកតំយានទេនៅតាមដាក់ចិត្តក្លាហានអង្អែលទេលវលរណានោះយ៉ាងមកទៅយើងមកទៅចៅសិលបាមីសិលបកបាមីសិលបរមត្តបនមីដល់បារមីនោះអញ្ញាបំអ្វីនៅខាងក្រៅដែលយកបាក់ទាំង3ត្រសម្បត្តិ3កូនស្ដី3ដេកគុណស្ដីមកតែជាមហាអីនេះដល់បារមីគេមកដាច់ទៅវាមានស្ទេរវល់ទៅទៀតប្រឹងអីជំនួយរឿងរ៉ាវខាងក្រៅនេះទេនេះដល់បារមីដល់បាក់បារមីអញ្ញាបំសាច់ទៀតម៉ៃខ្លួនយើងគង់តែចាក់ខ្លួនយើងគង់តែឈឺបើចឹងយ៉ាបងសាច់ឈាមរបស់លេខចិត្តចាក់លេខចិត្តទី2លេខចិត្តទីណាហើយយើងមកដល់លោកតអីមកឫឈាមរវល់តឈាមរវល់ចិត្តចូលដល់បាត់បារមីជីវិតអាតកងងាប់អាទៅធ្វើអីធ្វើទៅចិត្តស្គាល់បាត់ទៅតាផងទៅងាប់ដែរតាគី
ហើយក៏ងាប់តែម្ដងម្នាក់មានណាងាប់ពីរដងអញ្ចឹងងាប់មួយមានសិលបរមត្ថបារមីងាប់មួយងាប់ចំតណ្ហាអញ្ចឹងងាប់មានសិលបតាតាមខ្លួនងាប់ខ្លួនតណ្ហាបតាមរូបងាប់ទៅទៅទៀតតើគឺចិត្តខ្លាហានហ្មងដាក់មើលម៉ាត់បងណៃសិលគឺសិលល្មមដែលໃຈមួយគាត់តាមសិលរឿងសារផែបងវិញទៀតមកលោកគេបាត់សារចាត់ហើយបែរគុំព្រះទៅព្រះអង្គលោកឲ្យចូលបាត់សារចាត់គ្រូគេឲ្យពរឲ្យពរទេវតាទាំងនោះឲ្យពរដែរ